们啊，别得他们老爹。老王三，你们在听啊？啊，可以叫我了。អូនមកតាមថ្មណាខ្ញុំមកដល់តាមម៉ោង10ប៉ុន្តែអត់ជួបបងគឺបងទៅមកពីខាងមិញហ្នឹងមករយៈនេះបងរវល់ខ្លាំងបងរវល់ណាស់ព្រោះឥឡូវកំពុងចាប់ផ្ដើមសាងសង់អគារថ្មីហើយដល់មួយកំពុងរវល់តែធ្វើការងារអូនផងខ្ញុំមកនេះចង់ប្រាប់ដំណឹងបងថាលោកពូក៏លែងសាងសង់ផ្ទះវិញហើយហេតុអីមកពីខ្លោកបងនោះមិនល្អមែនទេមែនចឹងឯងគឺលោកពូក៏មានការរាំងស្ទះការងារមួយចំនួនអញ្ចឹងទៅគាត់ផ្ដាំឲ្យខ្ញុំសុំទោសបងដែលធ្វើឲ្យបងខាតពេលវេលាហ្នឹងអោះម៉េចធ្វើម៉េចបើគាត់មានការរាំងស្ទះចឹងទៅឲ្យនោះវាជារឿងធម្មតាឯងបងមិនអាចបង្ខំគាត់បានទេបាទអរគុណខ្ញុំបានមើលឃើញការផ្សព្វផ្សាយរបស់ក្រុមហ៊ុនរបស់លោកអញ្ចឹងហើយខ្ញុំមានការពេញចិត្តយ៉ាងខ្លាំងខ្ញុំចង់រស់ស៊ីជាមួយនឹងលោកបាទខ្ញុំតែកអត់ដូចគ្នាចំពោះការមានទំនុកចិត្តលើក្រុមហ៊ុនរបស់ខ្ញុំធ្វើតែក្រុមហ៊ុនរបស់ខ្ញុំហ្នឹងតាមតម្រូវការថ្មីពិតមែនប៉ុន្តែចំពោះសារប្រតិបត្តិការគឺមានភាពជឿជាក់ណាស់គឺខ្ញុំជឿជាក់ខ្លួនឯងថាអាចគ្រប់គ្រងនិងសាងសង់គេបានគ្រប់ប្រភេទតាមពិតទៅខ្ញុំចង់រស់ស៊ីជាមួយនឹងលោកការងារនេះបើវាល្អថ្ងៃក្រោយយើងនឹងរស់ស៊ីជាមួយនឹងគ្នាតទៅទៀតសូមលោកតកែពិនិត្យមើលឯកសារមួយនេះសិនទៅហើយលោកតកែនឹងបានដឹងថាក្រុមហ៊ុនរបស់ខ្ញុំមានភាពប្រកបវិជ្ជាប៉ុណ្ណានៅក្នុងការធ្វើសហប្រតិបត្តិការពិតជាល្អមែនការរៀបចំផែនការបានច្បាស់លាស់ណាស់អញ្ចឹងខ្ញុំសម្រេចចិត្តថាឲ្យលោកគូផ្លង់និងសាងសង់ផ្ទះល្វែងឲ្យខ្ញុំបាទអញ្ចឹងខ្ញុំនឹងគូផ្លង់ឲ្យបានច្បាស់រហ័សហើយអ្នកលោកតកែមកជួបម្ដងទៀតសហការីរីបាទសហការីរីបងណែជាមសាទឹកសិនអរគុណអូនយាយចឹងការងារនៅការដ្ឋានមិនដូចបងអត់មានបញ្ហាអីទេអូនតែសំខាន់ពួកកម្មករគេដូចមិនគោរពបងសោះមកចឹងបងបងក៏មិនដឹងដែរមើលទៅពួកគេដូចគ្រប់ទៅវិសាលម្នាក់គាត់អញ្ចឹងអូនគិតថាបងគួរតែណាត់ជួបវិសាលដើម្បីនិយាយរឿងការងារនេះឲ្យច្បាស់លាស់បើមិនអញ្ចឹងទេការងារនឹងច្បាស់មានបញ្ហាជាមិនខាននេះបងក៏គិតដូចអូនដែរអញ្ចឹងបងទៅទឹកខ្លះសម្លៀកបំពាក់សិនអូខេអញ្ចឹងបងឡើងទៅងូតទឹកមុនអូនណាហើយចាំអូនរៀបចំខ្លួនតាមក្រោយណាវិសាពិតជាមនុស្សអាក្រក់មែនគេចង់កឹតមកជាមួយបង្កាន ថ្ងៃនេះខ្ញុំអរគុណជុកណាស់ដែលបានជួយកិច្ចការខ្ញុំមករត់ទៅបានជោគជ័យអីលោកនិងគឺជាជោគជ័យដំបូងរបស់យើងទាំងអស់គ្នាតាអឺបងខ្ញុំខំប្រឹងធ្វើការទេធ្វើម៉េចលោកឆាប់ដំឡើងប្រាក់ខែខ្ញុំបាទខ្ញុំដំឡើងប្រាក់ខែឲ្យជុកព្រោះជុកគឺជាបុគ្គលិកដ៏ល្អនឹងអីចាអរគុណអញ្ចឹងខ្ញុំលាសិនទៅលោកបាទសុខសប្បាយតាមផ្លូវចាអ
ដល់ហើយនៅប្រុសរៀមចាំមើលពេលខ្ញុំទៅវិញណាខ្ញុំនឹងរៀបការប៉ះអុកស្រីអស់តែម្ដងហាកុំមើលគិតអីទេអត់មានគិតអីទេអ្នកប្រុសតោះទៅផ្ទះចានេះម៉ាក់មកជួយចាំកូនណាត្រូវហើយម៉ាក់មានរឿងចង់សួរកូនបន្តិចរាល់ថ្ងៃនេះកូនមានតាក់ទងមួយស្រីណាឯងមិញនៅសុខទុក្ខម៉ាក់មកសួររឿងនេះពីកូនចឹងព្រោះម៉ាក់ចង់ដឹងចង់រៀបគូសកលឲ្យកូនហើយហ្នឹងណាបើរឿងពាក់ព័ន្ធជាមួយនារីណាម្នាក់នោះគឺដូចជាគ្មានទេតែបើសំកត់ទុកដូចជាមានខ្លះតោះនេះម៉ាក់ជួងផ្ទះចាស់ស្រីដែលកូនគាត់សង្កល់ហ្នឹងគេជាអ្នកណាអឺកូនគាត់តែគាត់សង្កល់លេងលេងតែប៉ុណ្ណោះម៉ាក់មិនបានប្រកាសជាមួយអ្នកគេផងអឺអញ្ចឹងបានកូនណាគួរតែរកនារីណាម្នាក់ដែលស័ក្តិសមនឹងកិត្តិយសកូនផងធ្វើតែបិទតម៉ាក់មិនប្រកាន់វណ្ណៈមែនតែម៉ាក់ចង់ឲ្យកូនជ្រើសរើសនារីណាឲ្យសមនឹងវងតកូលយើងដែរបានទេម៉ាក់បើកូនពេញចិត្តនារីណាម្នាក់នោះគូនឹងនាំឲ្យម៉ាក់ស្គាល់មុនគេហើយបើម៉ាក់ពេញចិត្តទៅគូនពេញចិត្តចាកូនមានពាក់ព័ន្ធជាមួយស្រីលក្ខាម្នាក់នោះហ៎ម៉ាក់កូនហើយនឹងជួបគ្រាន់តែជាអ្នករួមការងារជាមួយគ្នាតែប៉ុណ្ណោះគឺមិនបានពាក់ព័ន្ធរឿងស្នេហាជាមួយគ្នាទេបាទអញ្ចឹងល្អណាស់ម៉ាក់នឹងណែនាំកូនណាឲ្យស្គាល់នារីម្នាក់កូនគិតថាកំតន់អាដឹងម៉ាក់ព្រោះគិតថាមិនសមសោះម្ដងទៅជួបអ្នកនេះម្ដងទៅជួបអ្នកនោះហើយបើយើងមិនពេញចិត្តជាមួយគេមុខតែមានការតាំងដាក់ជាមិនខានចាំបានម៉ាក់ទុកពេលឲ្យកូនមួយខែឲ្យកូនរើសគូសកលដល់ខ្លួនឯងហើយបើកូនរើសមិនបានម៉ាក់ជាអ្នករើសឲ្យកូនវិញម្ដងតែគូសកលសំខាន់ណាគឺថ្ងៃខែឆ្នាំបើមិនល្អម៉ាក់ក៏មិនទទួលយកដែរណាបានតែម៉ាក់អូនចង់ញ៉ាំអីអូនអត់ទេបងចាំយើងទៅជួយវិសាលហើយចេញទៅជួយវិសាលវិញចាំយើងទៅអីញ៉ាំតោះបងអើយអូកាប់ទៅខ្ញុំអត់ចង់ឲ្យបងតាក់ទងជាមួយលោកវិសាលទេពួកអីខ្ញុំគិតថាគេមិនជាមនុស្សល្អទេបងទៅជាសង្ស័យគេច្រើនពេកហើយតាមពិតទៅបងនឹងវិសាលរាប់អានគ្នាជាយូរមកហើយហើយបងគ្រាន់តែចង់សងគុណគេផងហើយណាមួយគឺបងចង់ប្រឹងការងាររបស់បងផងបងជាមនុស្សឆ្លូតពេកហើយដូចពាក្យចាស់លោកថាកំទុកចិត្តមេកំទុកចិត្តផ្កាយបងយល់ហើយមែននេះជឿនថាងាត់អង្កត់ភ្លាមយើងមើលអត់ដឹងឯងមនុស្សហ្នឹងបងប្រភេទណាក៏មានដែរមែនហើយបើសិនជាគេចង់ក្បត់បងអូនបងក៏មិនដឹងថាហាមខត់គេមិនដែរអូនតែសំខាន់គឺបងជឿជាក់លើសុខភាពរបស់បងតែណាខលមកអូនអឺគឺមកតែអូនហ្នឹងណាអឺគ្មានអីក្រៅពីប្រឹក្សាស្នេហាវាទេអញ្ចឹងមកអូនចង់ទូរស័ព្ទហ្នឹងណាមែនហើយអូនណាគឺជាមនុស្សម្នាក់ដែលប្រកាយប្រឹក្សាយោបល់អញ្ចឹងអ្នកណាអ្នកណាមកគេចង់ឲ្យអូនប្រឹក្សាយោបល់ឲ្យដែរសូម្បីតែបងកាលពីមុនគឺអូនជាអ្នកប្រឹក្សាយោបល់ឲ្យបងហើយឥឡូវក៏អូនជាអ្នកប្រឹក្សាបេះដូងបងដែរអាយយឺមមិនថតនេះដែរ